ក្នុងនាមគណៈកម្មាធិការរៀបចំដែនដីនគររូបនីយកម្មនិងសូរិយោដីថ្នាក់ជាតិក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានដាក់ចេញនូវគោលការណ៍ចុះបញ្ជីដីរដ្ឋដែលនៅសេសសល់ជាចាំបាច់ដើម្បីឈានទៅគ្រប់គ្រងដីរដ្ឋឲ្យបានពេញលេញជាមួយគ្នានេះលើការងាររៀបចំដែនដីយើងត្រូវមើលទីក្រុងជារួមដោយមិនត្រូវមើលតែបំណែកណាមួយរបស់ក្រុងដើម្បីរៀបចំក្រុងនោះទេដោយប្រែក្លាយទីតាំងសក្តានុពលនៅតាមក្រុងនីមួយៗទៅជាសួននិងលំហសាធារណៈដែលសម្រេចបានទាំងការអភិរក្សនិងការប្រើប្រាស់ក្នុងនោះការគិតគូររៀបចំទីក្រុង4នៃខេត្តទាំង4របស់កម្ពុជាដែលអាចយកមកគិតគូររួមមាន 1. ក្រុងដូនកែវខេត្តតាកែវជាទីក្រុងទឹកជាប្រភពទឹកដ៏សំខាន់ដូចជាបឹងតាកែវនិងព្រៃលិចទឹកដែលនោះជាលំហសាធារណៈនិងជាមរតកពីធម្មជាតិ 2. ក្រុងសិរីសោភ័ណ្ឌខេត្តបន្ទាយមានជ័យមានស្ទឹងសិរីសោភ័ណ្ឌភ្នំជញ្ជាំងភ្នំបាក់ភ្នំខ្លាកូនភ្នំកង្វាភ្នំស្វាយជាលំហសាធារណៈធម្មជាតិដ៏ស្រស់បំព្រង 3. ក្រុងព្រះវិហារខេត្តព្រះវិហារមានភ្នំត្បែងទំនប់95ស្រះឈូកនិងស្រះស្រង់ដាកើយដែលជាលំហធម្មជាតិជាឧទ្យាននិងជាតំបន់អភិរក្ស 4. ក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងមានភ្នំនាងកង្រីជាសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃបឹងធំប្រព័ន្ធអាងទឹកខ្សាមដែលជាតំបន់អាងស្តុកទឹកធម្មជាតិនិងតំបន់ពាណិជ្ជកម្មទេសចរណ៍សួនសម្ដេចជ័យវាំងគង់សំអល់ជាលំហសាធារណៈដ៏សំខាន់នេះបើយោងទៅតាមកិច្ចប្រជុំផ្ទៃក្នុងណែនាំការងារចុះបញ្ជីដីរដ្ឋនិងការងារផែនការរៀបចំក្រុងទូទាំងប្រទេសរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នាថ្ងៃទី27ខែកក្កដាឆ្នាំ2026នេះ